ម៉ៃវាស្មាត់តែខ្ញុំមិនខឹងតើបេទីខ្ញុំគិតថាពួកយើងគួរតែផ្ដោតមេរៀនឲ្យនាងនៅពេលរសៀលនេះខ្ញុំនឹងទៅលបសម្រាប់នាងចោលតែម្ដងនៅពេលដែលនាងបានដើរមកពីផ្សារវិញទុកឲ្យខ្ញុំជាអ្នកសម្រាប់វាទៅខ្ញុំនឹងសម្រាប់វាដល់ផ្ទាល់ដៃតែម្ដងដូច្នេះពុកវាមិនចាំបាច់សម្រាប់នាងទេទុកឲ្យខ្ញុំជាអ្នកសម្រាប់នាងដល់ផ្ទាល់ដៃមានគ្រួសារមួយដែលទើបតែនឹងរៀបការរួចដោយប្តីប្រកបមុខរបរជាអ្នកដើរដាក់អន្ទាក់បបាញ់សត្វហើយនាងជាប្រពន្ធនៅផ្ទះមើលថែទ្រព្យសម្បត្តិប៉ុន្តែគ្រួសារខាងប្រុសមិនពេញចិត្តនឹងនាងដោយគាត់តែងតែព្យាយាមបំបែកគ្រួសាររបស់នាងដល់ពេលដែលបងត្រូវទៅដាក់អន្ទាក់ទៀតហើយបើសិនជាបងបបាញ់សត្វបានកាន់តែច្រើនបងប្រហែលជាមិននៅដាក់អន្ទាក់ទេប៉ុន្តែបើសិនជាបងបបាញ់សត្វមិនបានទេបងអាចនឹងដើរដាក់អន្ទាក់យកសត្វមកថែមទៀតខ្ញុំគិតថាបងគួរតែផ្លាស់ប្ដូរមុខរបរចោលទេព្រោះតែមុខរបរនេះនាំតែនាំភាពវិនាសដល់អ្នកដទៃហើយខ្ញុំមិនចង់ឲ្យបងនៅប្រកបមុខរបរបំបីបំបាក់គ្រួសារគេបែបនេះទៀតទេតើអូនឲ្យបងធ្វើយ៉ាងម៉េចព្រោះតែការងារនេះវាជាជំនាញរបស់បងបងធ្វើការងារនេះតាំងពីបងនៅតូចរហូតដល់កំឡោះរហូតដល់ពេលនេះបងបានអូនធ្វើជាប្រពន្ធបងមិនអាចចោលការងារនេះបានទេអញ្ចឹងតើបងទៅប្រហែលជប់ទៅតើបងទៅយូរឬមួយក៏ឆាប់បងទៅយូរពេកអូនបារម្ភពីបងណាស់បងទៅក្នុងរយៈពេលត្រឹមតែ5ថ្ងៃតែប៉ុណ្ណោះព្រោះបងនឹកអូនណាស់បងមិនអាចទៅយូរបានទេមានប្រពន្ធនៅចាំផ្ទះតើបងទៅយូរបានយ៉ាងម៉េចខ្ញុំសង្ឃឹមថាបងនឹងទៅប្រកបទៅដោយសុវត្ថិភាពកុំឲ្យមានរឿងអ្វីកើតឡើងឲ្យសោះប្រពន្ធម្នាក់នេះជូនពរប្តីចេញទៅរកស៊ីប្រកបទៅដោយសុវត្ថិភាពបងដឹងថាពុកម៉ែគាត់មិនពេញចិត្តនឹងអូនដូច្នេះនៅពេលដែលបងមិននៅអូនមិនចាំបាច់ទៅលេងផ្ទះគាត់ក៏បានបងដឹងថាពុកម៉ែតែងតែព្យាយាមបំបែកបំបាក់ពួកយើងតែពីរនាក់តាមតែគាត់ទៅណាបងនៅពេលនេះគាត់នៅមិនទាន់ពេញចិត្តខ្ញុំប៉ុន្តែថ្ងៃណាមួយគាត់អាចនឹងពេញចិត្តខ្ញុំក៏អាចថាបានហើយគាត់នឹងទទួលយកខ្ញុំធ្វើជាកូនប្រសាររបស់គាត់អញ្ចឹងបងទៅសិនហើយប្រហែលជាពេលនេះអ្នកដែលទៅជាមួយបងគេនៅរង់ចាំនៅខាងក្រោមប្តីក៏បានធ្វើដំណើរទៅរកស៊ីបបាញ់សត្វនិងដាក់អន្ទាក់ចំណាយឪពុកម្ដាយខាងប្រុសនៅពេលដែលគាត់បានដឹងថាកូនប្រុសខ្លួនបានចេញទៅរកស៊ីបាត់ហើយគាត់ទាំងពីរនាក់ក៏មានផែនការអាក្រក់ទៅធ្វើបាបនាងជាប្រពន្ធបើកូនប្រុសយើងគេតាមជើងពេលនេះគេប្រហែលជាបានប្រពន្ធជាអ្នកមានហើយគេមិនចាំបាច់ទៅបោកបាយសัตว์ដាក់អន្ទាក់ដោយកាលពីមុនទៀតប៉ុន្តែគេក្បាលរឹងនិយាយមិនបានសោះខ្ញុំពិតជាស្អប់នាងនោះខ្លាំងណាស់វាមិនព្រមលែងលះកូនប្រុសយើងឲ្យមានជីវិតថ្មីតតែសោះខ្ញុំគិតថាពេលនេះកូនប្រុសយើងបានធ្វើដំណើរទៅបាត់ហើយដូច្នេះនៅពេលនេះយើងទៅវាយធ្វើបាបវាតែម្ដងទៅរឿងទៅធ្វើបាបគង់តែទៅទីណាម៉ែវាប៉ុន្តែពេលនេះកូនយើងទើបតែនឹងចេញពីផ្ទះតែប៉ុណ្ណោះខ្លាចនៅពេលដែលគេភ្លេចរបស់អ្វីមួយនៅផ្ទះហើយគេមកវិញគេនឹងបានឃើញយើងធ្វើបាបប្រពន្ធរបស់គេដូច្នេះខ្ញុំគិតថាចាំបន្តិចទៀតទៅនាងអត់កំណើតតោងកូនប្រុសយើងធ្វើជាប្តីខ្ញុំគិតថាមិនចង់រៀបការឲ្យពួកគេតែពីរនាក់ទេប៉ុន្តែពុកវីឯងខ្លាចកូនប្រុសសម្រាប់ខ្លួនទើបបង្ខំឲ្យខ្ញុំរៀបការឲ្យបើយើងមិនរៀបការឲ្យកូននៅពេលនោះទេកូនប្រុសយើងគេអាចនឹងសម្លាប់ខ្លួនតើម៉ែវាគិតយ៉ាងម៉េចខ្ញុំមិនចង់ឲ្យកូនប្រុសស្លាប់ដោយសារតែស្រីទើបខ្ញុំសម្រាប់ចិត្តរៀបការឲ្យគេតែម្ដងឥឡូវនេះតើយ៉ាងម៉េចនៅពេលដែលគេរៀបការរួចស្រាប់តែពួកគេមិនលែងលះគ្នាតតែសោះទោះបីជាយើងខំប្រឹងប្រើវិធីគ្រប់បែបយ៉ាងកូនប្រុសយើងកាន់តែការពារនាងនោះថែមទៀតហើយដល់ថ្នាក់សុំបែកផ្ទះពីគ្រួសារទៅនៅជាមួយប្រពន្ធតែពីរនាក់មានកូនប្រុសមួយពីបាននិយាយគ្នាដល់ហើយអញ្ចឹងតោះម៉ែវាន
ៅពេលនេះប្រហែលជាកូនប្រុសយើងគេបានចេញដំណើរទៅដល់ព្រៃបាត់ហើយយើងទាំងពីរនាក់ប្រញាប់ទៅធ្វើបាបប្រពន្ធគេទៅគាត់ទាំងពីរនាក់ក៏បានធ្វើដំណើរទៅរកកូនប្រសាក្នុងគោលបំណងទៅវាយសម្លុតនាងធ្វើបាបនាងនៅខាងមុខផ្ទះធីតាក៏ពងតែរៀបចំផ្ទះត្រាប់តែពេលនោះឪពុកម្ដាយក្មេករបស់នាងក៏បានមកដល់ពុកម៉ែតើពុកម៉ែមានការអ្វីមែនទេតើបានជាមកដល់ផ្ទះខ្ញុំបែបនេះតើមានកិច្ចការអ្វីទៅពុកម៉ែយើងមកនេះគឺមកប្រដៅនាងឯងនឹងហើយនាងឯងអត់កំណើតនាងឯងក្ររហាមមិនបានជានាងឯងមកព្រមលែងលះជាមួយកូនប្រុសយើងទៅបណ្ដោយឲ្យកូនប្រុសយើងមានជីវិតប្រសើរជាងនេះម៉ែមកនិយាយរឿងនេះទៀតហើយតើមែនទេម៉ែចង់ឲ្យខ្ញុំបែកបាក់គ្នាជាមួយនឹងបងសុកណាស់តើមែនទេតើហេតុអ្វីទៅម៉ែហេតុអ្វីបានជាម៉ែនៅតែមានគំនិតបែបនេះគ្រួសាររបស់យើងមានគំនិតបែបនេះក៏ព្រោះតែយើងចង់ឲ្យកូនប្រុសយើងជួបអនាគតដែលល្អជាងនេះមិនមែននាងជាក្មេងកំព្រាឪពុកម្ដាយប៉ុន្តែកូនយើងត្រូវជួបជាមួយកូនស្រីរបស់លោកសេដ្ឋីយើងនិយាយចង់រិចបបូរមាត់ហើយហេតុអ្វីបានជានាងឯងនៅតែមិនព្រមលែងលះជាមួយកូនប្រុសយើងទៀតហេតុអ្វីបានជានាងឯងនៅតែយកកូនប្រុសយើងធ្វើជាប្តីមិនបានជាមិនលែងលះកូនប្រុសយើងចោលទៅខ្ញុំតាំងពីនេះមានបែកដងស្មោះសរដូចគ្នាហើយក៏មិនដែរគិតថាអ្នកណាមានអ្នកណាក្រដែរសំខាន់ឲ្យតែពួកខ្ញុំតាំងពីនេះព្រមរស់នៅជាមួយគ្នាតាំងសុភមង្គលជាមួយគ្នាខ្ញុំតាំងពីនេះមិនដែរគិតអំពីមាសប្រាក់ទេក៏ព្រោះតែនាងមិនដែរគិតអំពីមាសប្រាក់នេះហើយទើបបានជានាងនៅតែយកកូនប្រុសយើងធ្វើជាប្តីប៉ុន្តែយើងគិតអំពីមាសប្រាក់ទើបយើងតែងតែទាមទារឲ្យនាងលែងលះជាមួយកូនប្រុសយើងបើនាងឯងព្រមលែងលះជាមួយកូនប្រុសយើងប្រៀបដូចជានាងបានធ្វើបុណ្យ100វត្តអញ្ចឹងដូច្នេះនាងគួរតែលែងលះកូនប្រុសយើងចោលទៅលែងកាន់តែលឿនកាន់តែប្រសើរបើម៉ែពុកម៉ែនិយាយគ្រាន់តែរឿងនេះពុកម៉ែប្រញាប់ទៅវិញភ្លាមទៅខ្ញុំអស់ការអត់ត្រាំហើយណាពុកម៉ែពុកម៉ែចាច់ចេញពីផ្ទះខ្ញុំភ្លាមទៅនាងឯងហ៊ានដេញជើងទៅផងតើបែទីនាងចាំតែមើលទៅយើងនឹងឲ្យនាងឯងស្គាល់ថ្នាំខ្លាំងជាក់ជាមិនខានបន្ទាប់មកគាត់ទាំងពីរនាក់ក៏បានធ្វើដំណើរចាក់ចេញទៅនៅពេលដែលទៅដល់ផ្ទះវិញគាត់ទាំងពីរនាក់ក៏បានរៀបចំផែនការដើម្បីសម្លាប់ធីតាខ្ញុំពិតជាខឹងខ្លាំងណាស់ណាពុកវាហើយដើម្បីបានជានាងហ៊ានដេញយើងចេញពីដីរបស់នាងខ្ញុំគិតថាពួកយើងគួរតែផ្ដល់មេរៀនឲ្យនាងដឹងហើយម៉ែវាស្មាតែខ្ញុំមិនខឹងតើបែទីខ្ញុំគិតថាពួកយើងគួរតែផ្ដល់មេរៀនឲ្យនាងនៅពេលរសៀលនេះខ្ញុំនឹងទៅលបសម្លាប់នាងចោលតែម្ដងនៅពេលដែលនាងបានដើរមកពីផ្សារវិញទុកឲ្យខ្ញុំជាអ្នកសម្លាប់វាទៅខ្ញុំនឹងសម្លាប់វាដល់តរដៃតែម្ដងដូច្នេះពុកវាមិនចាំបាច់សម្លាប់នាងទេទុកឲ្យខ្ញុំជាអ្នកសម្លាប់នាងដល់តរដៃអញ្ចឹងម៉ែវាសម្លាប់នាងចោះចាំខ្ញុំនឹងប្រគល់កិច្ចការនេះឲ្យម៉ែវាជាអ្នកចាត់ការបើយើងបង្ខំនាងឲ្យលែងលះតាមសម្រួលនាងមិនព្រមមានតែយើងប្រើវិធីនេះគាត់ទាំងពីរនាក់បន្ទាប់ពីនិយាយអំពីផែនការរួចហើយគាត់ទាំងពីរនាក់ក៏បានរៀបចំខ្លួនដើម្បីទៅសម្លាប់ធីតានៅពេលរសៀលពេលដែលធីតាដើរមកពីផ្សារវិញនៅពេលរសៀលធីតាក៏បានដើរមកពីផ្សារដោយនាងបានទិញបន្លែមួយកន្ត្រកនៅពេលនោះស្រាប់តែម្ដាយក្មេករបស់នាងក៏បានលួចបាយពីក្រោយមួយដំបងចំសរសៃកធីតាក៏បានដាច់សរសៃកស្លាប់នៅក្នុងពេលនោះនៅទីបំផុតយើងតែពីរនាក់ក៏អាចសម្លាប់នាងធីតាបានហើយម្ដងនេះកូនប្រុសយើងគេនឹងយកប្រពន្ធថ្មីខ្ញុំគិតថាពួកយើងគួរតែយកសាកសពនាងទៅបោះចោលឲ្យឆ្ងាយតើល្អទេបើយើងទុកសាកសពនាងនៅទីនេះប្រកាសជាមានអ្នកដឹងថានាងស្លាប់ហើយប
បើមានអ្នកដឹងកាន់តែល្អថែមទៀតថានាងនេះវាស្លាប់តទៅពេលនោះកូនប្រុសយើងច្បាស់ជាយកប្រពន្ធថ្មីអញ្ចឹងសម្រាប់តាមម៉ែវាចោះយើងប្រញាប់ចាកចេញទៅផ្ទះវិញភ្លាមទៅធ្វើដូចជាគ្មានរឿងអ្វីកើតឡើងទាំងអស់គាត់ទាំងពីរនាក់ក៏បានធ្វើដំណើរចាកចេញទៅដោយទុកឲ្យសាកសពរបស់ធីតាដេកស្លាប់នៅទីនោះមួយរយៈពេលបានកន្លងផុតទៅសពក៏បានធ្វើដំណើរមកពីបោបាញ់សត្វដាក់អន្ទាក់វិញប៉ុន្តែគេខំប្រឹងតាមស្វែងរកប្រពន្ធតាំងពីនៅក្រោមផ្ទះរហូតដល់លើផ្ទះនៅតែមិនឃើញប្រពន្ធរបស់ខ្លួននេះតាហេតុអ្វីបានជាប្រពន្ធខ្ញុំមិននៅផ្ទះបែបនេះហេតុអ្វីបានជានាងដើរចេញពីផ្ទះដោយមិនប្រាប់ដំណឹងនាងមិនដែរបែបនេះកន្លងមកទេខ្ញុំត្រូវតែដើរតាមរកនាងបន្តិចសពក៏បានធ្វើដំណើរទៅរកប្រពន្ធបន្តិចក្រោយមកសពក៏បានធ្វើដំណើរមកដល់ទីកន្លែងម្ដាយរបស់ខ្លួនវៃប្រពន្ធខ្លួនដេកស្លាប់នៅពេលនោះសពបានដឹងថានាងគឺជាប្រពន្ធរបស់ខ្លួនដោយចំណាំបានយ៉ាងច្បាស់នៅរូបរាងកាយដែលប្រពន្ធខ្លួនបានដេកស្លាប់សពពិតជាមានការខូចចិត្តហើយដើម្បីបានជាអូនដេកស្លាប់នៅទីនេះហើយដើម្បីបានជាអូនត្រូវគេសម្លាប់តើអ្នកណាទៅដែលជាអ្នកសម្លាប់អូនអូននិយាយប្រាប់បងមកតើគេជាអ្នកណាទៅនៅពេលនោះក៏មានអ្នកភូមិ២៣នាក់ដែលមានទាំងប្រុសមានទាំងស្រីបានដើរចូលមកដោយពួកគេទាំង៣នាក់បានឃើញសកម្មភាពរបស់ឪពុកម្ដាយរបស់សម្រាប់ធីតាហើយពួកគេក៏បាននិយាយរៀបរាប់រឿងរ៉ាវទាំងអស់ប្រាប់ទៅសពតាមពិតអ្នកដែលសម្រាប់ប្រពន្ធខ្ញុំគឺជាម្ដាយឪពុករបស់ខ្ញុំហើយរវៃបានជាគាត់ចិត្តដាច់បែបនេះហើយរវៃបានជាគាត់លើកដៃសម្រាប់កូនប្រសាខ្លួនឯងបានព្រោះតែគាត់មិនចង់ឲ្យធីតាធ្វើជាកូនប្រសាគាត់ទើបបានជាគាត់សម្រេចចិត្តសម្រាប់នាងបែបនេះខ្ញុំត្រឹមតែជាអ្នកដតីខ្ញុំមិនអាចធ្វើអ្វីបានទេណាសពហើយលោកមេភូមិរងចាំតែសោកមកដល់វិញដើម្បីចាត់ការឪពុកម្ដាយរបស់សោកមកខាងជាប្រពន្ធមកខាងទៀតគឺជាម្ដាយឪពុកអ្នកមានគុណខ្ញុំមិនអាចជ្រើសរើសយកអ្នកណាបានទេបណ្ដោយឲ្យច្បាប់ចាត់ការគាត់តែពីអ្នកចោះមណីទីខ្ញុំនឹងចាត់ការតាមផ្លូវច្បាប់កុំឲ្យថ្ងៃក្រោយគាត់ហ៊ានធ្វើរឿងបែបនេះទៀតសោកយកសាកសពប្រពន្ធទៅធ្វើបន់តាមប្រពៃណីចោះសោកក៏បានយកសាកសពប្រពន្ធខ្លួនទៅធ្វើបន់ចំណែកលោកមេភូមិក៏បានបញ្ជាឲ្យកូនចៅចាប់យកឪពុកម្ដាយរបស់សោកទៅកាត់ទោសមានពីរអ្នកប្តីប្រពន្ធដែលបានធ្វើដំណើរឆ្លងកាត់សមុទ្រដោយតែកទាំងពីរប្រកបមុខរបរជាអ្នកជួញស្រូវអង្ករដូច្នេះទើបបានជាពីរអ្នកប្តីប្រពន្ធតែងតែធ្វើដំណើរកាត់សមុទ្រជានិច្ចនៅថ្ងៃមួយពីរអ្នកប្តីប្រពន្ធក៏បាននិយាយគ្នានៅលើសំពៅពួកយើងគួរតែជប់ប្រកបមុខរបរនេះទៀតទៅណាអូនក៏ព្រោះតែពួកយើងប្រកបមុខរបរនេះប្រថុយនឹងជីវិតបងគិតថាពួកយើងគួរតែរកមុខរបរថ្មីទៅចំពោះខ្ញុំវិញតាមបងគ្រប់បែបយ៉ាងហើយតែបងគិតថាមុខរបរអ្វីធ្វើឲ្យគ្រួសារយើងបានសុខខ្ញុំមិនប្រឆាំងទេណាបងបងគិតថាពួកយើងគួរតែរកស៊ីលក់ដូរអ្វីមួយនៅក្នុងភូមិអូនសាកគិតមើលទៅពួកយើងតែងតែធ្វើដំណើរឆ្លងកាត់សមុទ្រជានិច្ចបងពិតជាបារម្ភពីសុវត្ថិភាពពួកយើងតែពីរនាក់បងមកគិតមិនឆ្ងាយពីសមត្ថភាពរបស់យើងតែពីខ្ញុំយល់ព្រមតាមបងគ្រប់បែបយ៉ាងណាបងខ្ញុំក៏មានអារម្មណ៍ដូចជាមិនមានសមត្ថភាពដែរនៅពេលដែលយើងបានធ្វើដំណើរឆ្លងកាត់សមុទ្រអញ្ចឹងពួកយើងសម្រេចតាមបែបនឹងទៅណាអូនយើងរកស៊ីអ្វីមួយនៅក្នុងភូមិប្រសើរជាងយើងប្រកបមុខរបរបែបនេះហើយអូនក៏អាចមានពេលវេលាមើលថែទ្រព្យសម្បត្តិដែរនៅផ្ទះចាំបងយើងសម្រេចតាមនឹងទៅណាបងខ្ញុំមិនជំទាស់បងទេខ្ញុំយល់ព្រមតាមបងគ្រប់បែបយ៉ាងនៅពេលដែលពីរអ្នកប្រពន្ធបានធ្វើដំណើរឆ្លងកាត់សមុទ្រនៅទីនោះ
ក៏មាននាគមួយក្បាលដែលជាស្ដេចនាគមានចិត្តកំណាចមានបំណងប្រើអំណាចរបស់ខ្លួនដើម្បីឲ្យលិចសំពៅរបស់ទាំងពីរអ្នកប្តីប្រពន្ធដើម្បីយកនាងជាប្រពន្ធមកធ្វើជាប្រពន្ធរបស់ខ្លួនយើងមិនដែលឃើញមនុស្សស្រីឯណាស្រស់ស្អាតបែបនេះទេយើងត្រូវតែប្រើអំណាចរបស់យើងឲ្យលិចសំពៅនេះហើយយើងនឹងយកនាងមកធ្វើជាប្រពន្ធរបស់យើងនៅពេលនោះស្ដេចនាគក៏បានប្រើអំណាចរបស់ខ្លួនបោកបក់សំពៅរបស់ពីរអ្នកប្តីប្រពន្ធប៉ុន្តែសំពៅនោះមិនបានលេចធ្វើឲ្យស្ដេចនាគមានការខឹងយ៉ាងខ្លាំងរហូតដល់ពីរអ្នកប្តីប្រពន្ធបានធ្វើដំណើរទៅដល់មាត់ជ្រាំងនៅពេលដែលអ្នកទាំងពីរបានមកដល់ទីកន្លែងមួយនៅពេលនោះក៏មានលោកតាម្នាក់បានដើរមកប្រាប់ដំណឹងឲ្យបានដឹងចៅទាំងពីរអ្នកមានបានដឹងទីហើយរវៃបានជាមានទឹករលកធំបកលើសំពៅរបស់ចៅទាំងដែលមិនមានមេឃភ្លៀងទាល់តែសោះចៅមិនបានដឹងទេណាលោកតាក៏ព្រោះតែចៅក៏មានការសង្ស័យហើយរវៃបានជានៅសុកសុកស្រាប់តែមានរលកបកលើសំពៅរបស់ចៅដោយសារតែអំណាចរបស់ស្ដេចនាគដែលនៅទន្លេនេះគេចង់បានប្រពន្ធរបស់ចៅដូច្នេះទើបបានជាគេប្រើវិធីនេះដើម្បីកម្ចាត់ចៅប៉ុន្តែដោយអំណាចគុណបុណ្យនៅចៅទាំងពីរទើបបានជាសំពៅមិនលេចដោយបំណងរបស់ស្ដេចនាគចៅពិតជាមិនដឹងទេណាលោកតាហើយដើម្បីបានជាមានរឿងរ៉ាវបែបនេះកើតឡើងសំណាងល្អណាស់ដែលចៅទាំងពីរអ្នកមិនបានកើតទៅវិញតបប្រាប់ចៅឲ្យបានដឹងស្ដេចនាគកំណាចមិនព្រមបោះបង់ប្រពន្ធរបស់ចៅទេនៅពេលណាមួយគេនឹងទៅដណ្ដើមប្រពន្ធរបស់ចៅជាមិនខានអញ្ចឹងតើចៅត្រូវធ្វើយ៉ាងម៉េចទៅលោកតាទើបចៅអាចការពារខ្លួននិងប្រពន្ធរបស់ចៅដើម្បីកុំឲ្យស្ដេចនាគជ្រៀតជ្រែកជីវិតប្តីប្រពន្ធរបស់ចៅចៅត្រូវតែប្រុងប្រយ័ត្នមនុស្សណាដែលមិនចៅចៅកុំចាញ់បោកគេឲ្យសោះស្ដេចនាគមានអំណាចអាចប្រែខ្លួនទៅជាមនុស្សធម្មតាបានគ្រប់ពេលបានលោកតាចៅពិតជាអរគុណលោកតាដែលលោកតាបានប្រាប់ឲ្យចៅបានដឹងដូច្នេះចៅនឹងមានការប្រុងប្រយ័ត្នបន្ទាប់មកលោកតាក៏បានបាត់ខ្លួនមួយរំពេចនៅពេលដែលស្ដេចនាគបានមកដល់លើគោកស្ដេចនាគក៏បានប្រែកាយទៅជាមនុស្សធម្មតាមួយរំពេចនៅពេលនេះយើងបានប្រែកាយទៅជាមនុស្សហើយដូច្នេះយើងត្រូវតែប្រើល្បិចអ្វីមួយដើម្បីបានតាក់ទងគ្រួសាររបស់គេហើយយើងនឹងដណ្ដើមយកនាងមកធ្វើជាប្រពន្ធរបស់យើងសួស្តីអ្នកទាំងពីរអ្នកទាំងពីរអាចឲ្យផ្ទះនេះខ្ញុំស្នាក់នៅផងតើបាទីក៏ព្រោះតែខ្ញុំទើបតែធ្វើជំនួយពីស្រុកឆ្ងាយហើយក៏បានឆ្លងកាត់ទីនេះផ្ទះរបស់ខ្ញុំធំដូច្នេះលោកបងអាចស្នាក់នៅទីនេះបានណាលោកបងខ្ញុំមិនប្រកាន់លោកបងទេខ្ញុំទាំងពីរអ្នកទើបតែនឹងឈប់ប្រកបមុខរបរធ្វើជំនួយដូច្នេះខ្ញុំទាំងពីរអ្នកយល់ច្បាស់ពីបញ្ហានេះអ្នកអាចសម្រាកនៅផ្ទះរបស់ខ្ញុំបានខ្ញុំឃើញថានៅខាងក្រៅផ្ទះអ្នកទាំងពីរមានទន្លេខ្ញុំចង់ទៅអង្គុយលេងនៅទីនោះមុនពេលដែលខ្ញុំបានឈប់សម្រាកដូច្នេះតើលោកអាចជូនខ្ញុំទៅមាត់ទន្លេបន្តិចតើបាទីនៅថ្ងៃនេះខ្ញុំគិតថានឹងទៅរកត្រីព្រោះថាខ្ញុំខាននេសាទយូរណាស់មកហើយដូច្នេះបើសិនជាលោកបងចង់ទៅអង្គុយលេងនៅមាត់ទន្លេវាក៏ជាឱកាសដែលខ្ញុំនឹងបានរកត្រីនៅពេលនោះដេវីតក៏បាននាំស្ដេចនាគទៅមាត់ទន្លេនៅ
នៅពេលនោះលោកតាដោយលោកតាបានដឹងថាស្ដេចនាគបានបន្លំខ្លួនទៅជាមនុស្សធម្មតាលោកតាក៏បានប្រើយុទ្ធសិលអូសទាញប្រពន្ធដេវីតដើម្បីឲ្យមកជួបគាត់នេះតាហេតុអ្វីបានជាលោកតាប្រើយុទ្ធសិលនាំចៅមកដល់ទីនេះអញ្ចឹងតាលោកតាមានការអ្វីមែនទេលោកតានៅពេលនេះស្ដេចនាគបានបន្លំខ្លួនធ្វើជាមនុស្សធម្មតាស្នាក់នៅនៅផ្ទះចៅប្តីរបស់ចៅប្រកាសជាមានគ្រោះថ្នាក់ជាមិនខានតើនឹងឲ្យដាវនេះទៅចៅដើម្បីយកទៅកម្ចាត់ស្ដេចនាគមនុស្សដែលធ្វើចំនួនហើយសុំផ្ទះចៅស្នាក់នៅគឺជាស្ដេចនាគមែនទេលោកតាចៅពិតជាមិនបានដឹងឡើយនៅពេលនេះប្តីរបស់ចៅបានដើរទៅទន្លេនៅខាងក្រៅផ្ទះដូច្នេះហើយទើបតាប្រើយុទ្ធសិលនាំចៅមកដល់ទីនេះចៅទទួលយកដាវនេះឲ្យទៅកម្ចាត់ស្ដេចនាគកាប់ត្រង់កន្លែងណាក៏បាននៅពេលនោះស្ដេចនាគប្រកាសជាត្រូវស្លាប់ជាមិនខានទេណាចៅចៅលោកតាចៅដឹងហើយតែពិតជាអរគុណលោកតាដែលបានប្រាប់ដំណឹងនេះឲ្យចៅបានដឹងបើលោកតាមិនបានប្រាប់ចៅទេចៅប្រកាសជាពិបាកនៅពេលនោះដេវីតក៏បាននាំស្ដេចនាគមកដល់មាត់ទន្លេនៅពេលនោះស្ដេចនាគក៏បានបង្ហាញខ្លួនការពិតតាមពុតអ្នកគឺជាស្ដេចនាគដែលបានបន្លំខ្លួនអ្នកប្រញាប់ទៅសមុទ្រវិញទៅហើយរវីបាត់ជាអ្នកនៅធ្វើបែបនេះយើងមិនចង់មានបញ្ហាជាមួយនឹងអ្នកឡើយយើងមិនទៅវិញជាដាច់ខាតដោយសារតែយើងមកនេះគឺដើម្បីកម្ចាត់ឯងហើយយើងនឹងយកប្រពន្ធឯងមកធ្វើជាប្រពន្ធរបស់យើងមិនគួរណាអ្នកគឺជាស្ដេចនាគប៉ុន្តែអ្នកបែរជាមានគំនិតអាក្រក់បែបនេះសោះដោយសារតែភាពចង់បានដោយមិនគិតពីប្រមាណខ្លួនឯងទើបបានជាធ្វើឲ្យអ្នកខ្លាចទៅជានាគអាត្មានិយមបែបនេះយើងមិនខ្វាយខ្វល់នៅពីសម្ដីរបស់ឯងបាននិយាយទេយើងដឹងត្រឹមថាយើងនឹងយកប្រពន្ធឯងមកធ្វើជាប្រពន្ធរបស់យើងហើយយើងនឹងបន្លំខ្លួនធ្វើជាឯងដោយស្រូបយកវិញ្ញាណមនុស្សរបស់ឯងអ្នកពិតជាអាក្រក់លើសពីអ្វីដែលយើងបានគិតយើងមិនដែលគិតទេថាអ្នកអាចធ្វើទៅរួចប៉ុន្តែពេលនេះអ្នកអាចធ្វើបានមានអ្វីដែលថាយើងមិនអាចធ្វើបានឡើយយើងចង់បានអ្វីយើងត្រូវតែបាននឹងនៅពេលនេះផែនការរបស់យើងសម្រាប់ឯងចិត្តបានសម្រេចហើយហើយយើងនឹងស្រូបយកវិញ្ញាណមនុស្សរបស់ឯងដើម្បីបន្លំខ្លួនធ្វើជាឯងនៅពេលដែលស្ដេចនាគបំរុងនឹងប្រើយុទ្ធសាស្ត្ររបស់ខ្លួនស្រូបយកវិញ្ញាណមនុស្សរបស់ដេវីតប្រពន្ធដេវីតដែលមានឈ្មោះថាស្រីលីនក៏បានមកដល់តនពេលហើយក៏បានយកដាវរបស់លោកតាកាត់កន្ទុយរបស់ស្ដេចនាគធ្វើឲ្យស្ដេចនាគស្លាប់នៅក្នុងពេលនោះលោកសេដ្ឋីគាត់មានកូនប្រុសម្នាក់ដោយរាល់ថ្ងៃគាត់តែងតែបង្ខំកូនប្រុសគាត់ឲ្យរៀបការជានិច្ចរហូតដល់ថ្ងៃមួយគាត់បានហៅកូនប្រុសគាត់ឲ្យមកជួបគាត់តើលោកពុកហៅកូនមកមានការអ្វីមែនទេលោកពុកលោកពុកក៏ប្រាប់ណាស់ឲ្យកូនរៀបការជាមួយកូនស្រីអ្នកចុងភូមិទៀតកូនគិតមើលទៅនៅពេលនេះពុកមានវ័យចំណាស់ដូច្នេះពុកចង់បានកូនប្រសាកូនគួរតែរៀបការតាមបំណងរបស់ពុកទៅប៉ុន្តែកូនពិតជាមិនចូលចិត្តនាងទេណាលោកពុកកូនមិនដឹងថាពេលណាទេដែលកូនត្រូវរៀបការហើយនៅពេលដែលកូនរៀបការជាមួយនាងរួចតើកូនរស់នៅបានសុខដែរទេដូច្នេះកូនសូមពេលបន្តិចទៀតពុកគិតថានៅពេលដែលកូនបានរៀបការរួចកូនប្រកាសជាអាចរស់នៅជាមួយគ្នាបានហើយគ្រួសារគេស្គាល់ពុកច្រើនឆ្នាំណាស់មកហើយខ្ញុំដឹងថាគ្រួសាររបស់នាងស្គាល់លោកពុកច្រើនឆ្នាំណាស់មកហើយប៉ុន្តែខ្ញុំមិនបានមានចិត្តលើនាងទេណាលោកពុកដូច្នេះលោកពុកសូមកុំបង្ខំកូនអីទៅបានទេពុកចាស់ហើយណាកូនពុកចង់បានចៅក្រាន់បានប្រឡែងនាងជាមួយនឹងគេដូច្នេះបើសិនជាកូនគិតថាពុកជាពុករបស់កូនកូនគួរតែរៀបការតាមបំណងរបស់ពុកទៅ
មើលទៅខ្ញុំប្រកាសជាមិនអាចប្រឆាំងនឹងការចង់បានរបស់លោកពុកបានទេអញ្ចឹងមានតែរៀបការតាមលោកពុកលោកពុករៀបចំថ្ងៃរៀបការតែម្ដងទៅប៉ុន្តែពេលនេះកូនសូមយកជំនួយទៅរាជធានីសិនហើយពុតជាប្រសើរណាស់កូនពុកពុតជារីករាយនៅពេលដែលពុកបានលើដំណឹងបែបនេះពុកពុតជាសប្បាយចិត្តណាស់កូនដែលកូនបានជួយពីបំណងរបស់ពុករយៈពេលមួយខែបានកន្លងផុតទៅលោកសិទ្ធីក៏បានរៀបចំពិធីមង្គលការឲ្យកូនគាត់នៅថ្ងៃមួយកូនប្រសាររបស់លោកសិទ្ធីក៏បានទៅជួបនឹងឪពុកបង្កើតរបស់នាងយ៉ាងបាច់តែកូនស្រីនៅពេលដែលកូនបានរៀបការទៅរស់នៅខាងគ្រួសាររបស់គេតើមានបានទទួលដំណឹងអ្វីពីការធ្វើជំនួយដែរទេកូនខ្ញុំដឹងហើយហើយរបៀបបានជាអ្នកភូមិតែងតែយកស្រូវទៅលក់ឲ្យគ្រួសាររបស់ប្តីខ្ញុំដោយសារតែអ្នកភូមិគោរពស្រឡាញ់ប្តីរបស់ខ្ញុំនិងឪពុកក្មេករបស់ខ្ញុំតើបានជាអ្នកភូមិតែងតែយកស្រូវអង្ករជើងទៅលក់ឲ្យបែបនេះចង់មានន័យយ៉ាងម៉េចទៅកូនកូនចង់មានន័យថាអ្នកភូមិទោះបីជាពុកឲ្យក្នុងតម្លៃថ្លៃយ៉ាងណាក៏ដោយប៉ុន្តែពួកគេនៅតែមិនព្រមលក់ឲ្យពុកទៀតតើមែនទេកូនខ្ញុំបានលឺអ្នកភូមិគេបាននិយាយថាដោយសារតែលោកសិទ្ធីជាឪពុកក្មេករបស់ខ្ញុំគាត់គឺជាមនុស្សមានចិត្តគាត់តែងតែជួយដល់អ្នកភូមិជានិច្ចតើបានជាអ្នកភូមិស្រឡាញ់គាត់ចូលចិត្តគាត់មិនលក់ស្រូវឲ្យអ្នកណាក្រៅពីគាត់តើពុតក៏ព្រោះតែបែបនេះសោះទើបបាត់ជីពុករកស៊ីមួយឆ្នាំឪពុកក្មេករបស់កូនឯងប៉ុន្តែពេលនេះពុកមិនច្បាច់ភ័យទៀតទេណាកូនក៏ព្រោះតែកូនបានរៀបការទៅរស់នៅគ្រួសាររបស់គេហើយមានន័យថាទ្រព្យសម្បត្តិទាំងអស់ក៏មានចំណែកកូនស្រីនៅថ្ងៃខាងមុខចុះតើកូនមានបានបម្រើប្តីបានយ៉ាងល្អទេកូននៅពេលនេះគេស្រឡាញ់កូនដែរទេនៅពេលនេះគាត់ស្រឡាញ់ចូលចិត្តខ្ញុំណាស់លោកពុកហើយថែមទាំងមើលថែថ្នាក់ត្រង់ខ្ញុំថែមទៀតដោយសារតែខ្ញុំជាមនុស្សស្រីចេះបម្រើប្តីហើយខ្ញុំតែងតែយកប្រាក់មកឲ្យលោកពុកជារៀងរាល់ថ្ងៃបានដែរប្រសើរណាស់កូនស្រីតែកូនស្រីតែងតែយកទ្រព្យសម្បត្តិជារៀងរាល់ថ្ងៃមកឲ្យពុកទោះបីជាពេលនេះទ្រព្យសម្បត្តិយើងមានច្រើនក៏ដោយនៅថ្ងៃខាងមុខវានឹងក្លាយទៅជារបស់ខ្ញុំទាំងអស់ដល់ពេលនោះខ្ញុំមិនចាំបាច់យកប្រាក់លួចដាក់ចឹងមកឲ្យលោកពុកដូចជាពេលនេះទៀតទេចំណែកលោកសិទ្ធីក៏ប៉ុន្តែនៅក្នុងបន្ទប់របស់គាត់ដោយគាត់បានបាត់មាសប្រាក់ដែលគាត់បានរក្សាទុកតើកូនមានបានឃើញមាសប្រាក់ដែលពុកបានរក្សាទុកដែរទេដោយសារតែពុកគិតថានឹងយកមួយចំណែកទៅចែកដល់ប្រជាពលរដ្ឋនៅក្នុងភូមិខ្ញុំមិនបានដឹងទេណាលោកពុកប្រហែលជាលោកពុកពវេកដែរទីដឹងទើបបានជារកមិនឃើញបែបនេះណាលោកពុកលោកពុកគួរតែស្វែងរកបន្ថែមទៀតទៅពុកស្វែងរកមើលគ្រប់ទីកន្លែងហើយណាកូនប៉ុន្តែនៅតែមិនឃើញមាសប្រាក់ដែលពុកបានរក្សាទុកមើលទៅប្រកាសជាមានអ្នកណាគេមកយកហើយនៅបន្ទប់នេះមានតែខ្ញុំនិងប្រពន្ធដែលអាចចូលមកបានតែប៉ុណ្ណោះដូច្នេះតើវិបត្តិបានយ៉ាងម៉េចទៅលោកពុកខ្ញុំគិតថាលោកពុកប្រកាសជាវង្វេងនិយាយពីប្រពន្ធរបស់កូនតើនាងបាត់តនាទៅឬមួយនាងទៅលេងផ្ទះឪពុកនាងទៀតហើយតើមែនទេទើបបានជាមិនឃើញនាងនៅផ្ទះអញ្ចឹងកូនគឺប្រហែលជានាងបានទៅលេងផ្ទះឪពុករបស់នាងហើយណាលោកពុកបន្តិចទៀតនាងនឹងមកវិញជាមិនខានលោកពុកស្វែងរកមើលបន្ថែមទៀតទៅចាំខ្ញុំនឹងជួយស្វែងរកនៅពេលនោះនាងជាប្រពន្ធដែលជាកូនប្រសាក៏បានលបស្ដាប់គាត់ប្រកាសជាមានការសង្ស័យលើខ្ញុំជាមិនខានព្រោះថាខ្ញុំតែងតែយកមាសប្រាក់ចេញពីបន្ទប់របស់គាត់គាត់តែងតែបាត់មាសប្រាក់ជារៀងរាល់ថ្ងៃបន្ទប់នេះមានតែខ្ញុំនិងប្តីខ្ញុំតែប៉ុណ្ណោះដែលអាចចូលបានតែប៉ុណ្ណេះមានតែខ្ញុំប្រើវិធីដើម្បីកម្ចាត់គាត់ដើម្បីយកទ្រព្យសម្បត្តិទាំងអស់នេះហើយ
បន្ទាប់មកនាងក៏បានយកដំណឹងនេះមកប្រាប់ឪពុកនាងឲ្យបានដឹងកូនចាត់ការបែបនេះគឺត្រឹមត្រូវហើយណាកូនកូនយកថ្នាំពុលទៅដាក់ក្នុងបាយទឹកឪពុកក្មេករបស់កូនទៅនៅពេលដែលគាត់ស្លាប់ទ្រព្យសម្បត្តិទាំងអស់នៅខ្លាចទៅជីរបស់កូនខ្ញុំដូចជាមិនហ៊ានធ្វើទេណាលោកពុកក៏ព្រោះតែទង្វើនេះវាសម្លាប់មនុស្សបើសិនជាមានអ្នកបានដឹងខ្ញុំប្រកាសជាត្រូវមានទោសជាមិនខានវាគ្មានអ្នកណាម្នាក់បានដឹងឡើយណាកូននេះគឺជាថ្នាំពុលដែលមានប្រសិទ្ធភាពបំផុតដូច្នេះកូនគួរតែយកទៅដាក់នៅក្នុងបាយទឹករបស់ឪពុកក្មេកកូនទៅចាលោកពុកកូននឹងធ្វើតាមលោកពុកគ្រប់បែបយ៉ាងធ្វើយ៉ាងណាក៏ដោយដើម្បីដណ្ដើមយកទ្រព្យសម្បត្តិនោះមកធ្វើជារបស់យើងហើយគ្រួសាររបស់យើងនឹងមានទ្រព្យសម្បត្តិកាន់តែច្រើនកូនឯងកុំបារម្ភអីនៅពេលដែលឪពុកក្មេកកូនឯងស្លាប់នៅផ្ទះនោះមានតែកូនឯងពីរនាក់ប្តីតែប៉ុណ្ណោះហើយកូនឯងអាចចាយវាប្រាក់បានតាមចិត្តបានគ្រប់ពេលចាលោកពុកអញ្ចឹងកូនសុំធ្វើដំណើរទៅសិនហើយណាលោកពុកកូននឹងយកទៅដាក់ក្នុងបាយទឹករបស់ឪពុកក្មេករបស់កូននៅពេលល្ងាចនេះនៅពេលនោះនាងក៏បានយកថ្នាំពុលពីឪពុករបស់នាងចំពេលដែលសវណ្ណរាជដែលជាប្តីក៏បានដើរមកដល់ហើយក៏បានស្ដាប់ឮគ្រប់យ៉ាងហើយរបីបានជាប្រពន្ធខ្ញុំមានគម្រោងការសម្រាប់ឪពុករបស់ខ្ញុំអញ្ចឹងតាមពិតនាងរៀបការចូលមករស់នៅក្នុងគ្រួសាររបស់ខ្ញុំដោយសារតែចង់បានទ្រព្យសម្បត្តិលខោននេះនាងចាប់ផ្ដើមលេងខ្ញុំនឹងចាប់ផ្ដើមសម្ដែងជាមួយនាងនៅពេលនេះតែម្ដងនាងក៏បានមកដល់ផ្ទះបាយហើយក៏បានដាក់ថ្នាំពុលចូលទៅក្នុងបាយទឹកដើម្បីលើកឲ្យឪពុកក្មេកបន្តិចទៀតលោកឪពុកក្មេកនឹងត្រូវស្លាប់ជាមិនខានទ្រព្យសម្បត្តិទាំងអស់នឹងក្លាយទៅជារបស់ខ្ញុំនិងប្តីរបស់ខ្ញុំហើយខ្ញុំនឹងសោយសោកលើទ្រព្យសម្បត្តិទាំងអស់នេះនេះតាអូនកំពុងតែធ្វើអ្វីនឹងមើលទៅដូចជាសប្បាយចិត្តដល់ហើយថ្ងៃនេះប្រហែលជាបានជួបរឿងអ្វីដែលសប្បាយចិត្តហើយមើលទៅគឺដោយសារតែខ្ញុំបានធ្វើសម្លោដែលលោកឪពុកចូលចិត្តដូច្នេះហើយទើបខ្ញុំសប្បាយចិត្តណាស់បងហើយតើលោកពុកកំពុងតែរងចាំនៅកន្លែងហូបបាយតើមែនទេលោកពុកកំពុងតែរងចាំនៅកន្លែងហូបបាយដូច្នេះទើបបានជាបងមកជួយការងារអូននឹងហើយក៏ព្រោះតែបងមិនចង់ឲ្យប្រពន្ធបងហត់នោះទេតើហត់អ្វីទៅបងវាជាការងាររបស់ខ្ញុំស្ដាប់ហើយដែលត្រូវមកពេញដូច្នេះបងជាប្តីបងមានទុននីតិអ្វីបងគួរតែដឹងចំណែកខ្ញុំជាប្រពន្ធមានទុននីតិអ្វីនៅក្នុងផ្ទះខ្ញុំក៏ត្រូវតែដឹងបងនេះពិតជាសំណាងដែលបងបានអូនធ្វើជាប្រពន្ធដោយសារតែអូនជាមនុស្សស្រីដែលយកចិត្តទុកដាក់ខ្សប់គ្រប់បែបយ៉ាងលោកពុកពិតជាសំណាងដែលបានកូនប្រសាបែបនេះអញ្ចឹងបងទៅសម្រាប់ទៅចាំខ្ញុំនឹងលើកបាយទឹកឲ្យលោកពុកពិសារួចហើយចាំខ្ញុំនឹងទៅបន្ទប់តាមក្រោយបងបងទៅរងចាំខ្ញុំនៅបន្ទប់ទៅណាបងអញ្ចឹងបងទៅបន្ទប់សិនហើយកុំភ្លេចរៀបចំបាយទឹកឲ្យលោកពុករួចប្រញាប់ទៅបន្ទប់បងនៅរងចាំអូននៅបន្ទប់នៅពេលនោះដោយនាងគិតថាលោកសេដ្ឋីប្រកាសជាត្រូវថ្នាំពុលស្លាប់នៅក្នុងបន្ទប់នាងក៏បានដើរចូលមកដល់បន្ទប់លោកសេដ្ឋីដែលជាឪពុកក្មេកលោកពុកក្មេករបស់ខ្ញុំពេលនេះបានត្រូវថ្នាំពុលស្លាប់បាត់ហើយមិននឹកស្មានថាថ្នាំពុលដែលលោកពុកខ្ញុំបានឲ្យវាមានប្រសិទ្ធភាពបែបនេះទេខ្ញុំនឹងដណ្ដើមយកទ្រព្យសម្បត្តិទាំងអស់គ្រប់បែបយ៉ាងនាងគិតថានឹងអាចដណ្ដើមទ្រព្យសម្បត្តិបានគ្រប់យ៉ាងតើមែនទេនាងគិតខុសទាំងស្រុងហើយឪពុករបស់ខ្ញុំនឹងមិនកើតអ្វីទេ
នេះតើមានអីយ៉ាងម៉េចទៅហេតុអ្វីបានជាមានរឿងរ៉ាវបែបនេះកើតឡើងហេតុអ្វីបានជាមានរឿងរ៉ាវបែបនេះអញ្ចឹងតើមានរឿងអ្វីកើតឡើងទៅដោយសារតែកូនប្រុសរបស់ខ្ញុំបានដឹងពីផែនការរបស់នាងដូច្នេះទើបបានជាខ្ញុំមិនត្រូវថ្នាំពុលរបស់នាងពេលនេះនាងត្រូវតែទទួលកម្មពីដែលនាងបានសងខ្ញុំបានដើរទៅដល់ទីកន្លែងមួយហើយខ្ញុំបានឮនាងកំពុងតែឈរនិយាយជាមួយនឹងឪពុករបស់នាងពីផែនការសម្រាប់ឪពុករបស់ខ្ញុំដូច្នេះហើយទើបខ្ញុំបានរៀបចំផែនការដើម្បីទប់ទល់ខ្ញុំនឹងប្តឹងនាងទៅលោកច្បាយស្រុកដើម្បីយកនាងទៅដាក់ទោសអត់ទេអត់ទេខ្ញុំធ្វើបែបនេះអីខ្ញុំពិតជាមិនដឹងទេខ្ញុំដឹងខុសហើយខ្ញុំដឹងខុសហើយ